សួរបងប្អូនញ៉ឹងចង់បរៀនកូនលេខ2ខ្ទង់ទៀតហើយប៉ុន្តែនេះគឺជាលក្ខណៈពិសេសអ្នកទាំងអស់គ្នាចង់ដឹងថាកន្លែងណាជាលក្ខណៈពិសេសអញ្ចឹងខ្ញុំនឹងប្រាប់បើខ្ទង់10និងខ្ទង់10ខាងណាដូចគ្នាហើយខ្ទង់រៀលនិងខ្ទង់រៀលខាងណាមានលេខ3និងលេខ7បូកជាមួយគ្នាធ្វើម៉េចឲ្យស្មើ10អញ្ចឹងមកគេហៅថាលក្ខណៈពិសេសមុននឹងកូនគឺយើងថែមលេខ1នៅពីលើស្មើនឹង6 6គុណនឹង5ស្មើ30 3គុណនឹង7ស្មើ21 21លេខនេះគេហៅថាអមលក្ខណៈពិសេសលេខនេះគឺជាលេខត្រឹមត្រូវចាំមើលកកាសូនេះ53គុណ57ស្មើអីអរគុណ